រ៉ៃមត់ជាទីមេត្រីលោកជំទាវប៊ុនសុថាប្អូនស្រីសម្តេចកតេប្រិតបណ្ឌិតទទួលមរណភាពសម្តេចនៃជោបង្ខោះសាយយ៉ាងកដុដដួលលោកជំទាវប៊ុនសុថាប្អូនស្រីសម្តេចកតេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនបានទទួលមរណភាពក្នុងជននមាយុ67ឆ្នាំដោយโรកគេពៀតនៅវេលាម៉ោង6:13នាទីល្ងាចថ្ងៃទី3ខែកុម្ភៈឆ្នាំ2023នេះនេះបើតាមសេចក្តី ដំណឹងពីមរណភាពរបស់ក្រុមគ្រូសាសមយោងតាមសេចក្តីជូនដំណឹងដដាលបានបញ្ជាក់ថាសពលោកជុំទៀវត្រូវបានដង្កល់ទុកធ្វើបុណ្យតាមប្រពៃណីនៅផ្ទះលេខ66ផ្លូវលេខ528កែងនឹងផ្លូវលេខ285សង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញសពនឹងដង្ហែទៅបញ្ចុះនៅវត្តប OTTOM វតីនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2023 នៅប្រឡប់ថ្ងៃទី3ខែកុម្ភៈឆ្នាំ2023សម្តេចនាយោរដ្ឋមន្ត្រីបានបង្ហោះរូបថតប៉ុន្មានសន្លឹករបស់ប្អូនថ្លៃដែលបានទទួលមរណភាពឲ្យមានប្រសាទាក្រត្តក្រំធម៌ជាតិឆ្នាំមុនបាត់បងបងប្រុសឆ្នាំនេះបាត់បងប្អូនថ្លៃស្រីក្រោយពីទទួលបានដំណែងនេះមហាជនជាច្រើនបានបង្ហោះសារចូលរួមរំលែកទុកចំពោះក្រុមគ្រួសារនៃសពផងដែរ ជាសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចម្ពោះលោកជំទាវប៊ុនស៊ីថាដែលត្រូវជាប្អូនស្រីបង្កើតរបស់សម្តេចកតេព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនហើយក៏ត្រូវជាប្អូនថ្លៃរបស់សម្តេចដេជផងដែរដោយលោកជំទាវបានទទួលមរណភាពនាជនជំនាយុ67ឆ្នាំដោយសារโรកគេពៀនសញ្ញាតបងប្អូនពិតជាមានសេចក្តីអาลัยចំពោះពេចពេដែលបានបងសមាជិកគ្រួសារជាទីស្រឡាញ់ ចាអរគុណច្រើនព្រៃមិត្តទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា